ញាតិញោមសូត្រអ្នកមូទាំងអស់គ្នាណាញាតិញោមណាអត់សូវលឺឯញោមបើកសលេងតិចទៀតបាទបាច់ទៅកូនបងកូនវាមែនមកមកផ្សាយស្រោដល់តែគ្មានបញ្ហាទៅទីក្រៅយកទីលឺបែកកមីក្រូមីក្រូយ៉ាងណាអូខេជិលថាទៅរមែកនេះហ្នឹងអូខេអលឺស្លេអឺពោញញោមលឺស្លេខ្លាំងឡើងវាអត់ស្រើវាមិនវាអាបាតរីភ្លេចអរមីក្រូនឹងវាអត់ហែបើវាខូចខ្សែមិនដែរអាឡូណាយ៉ាងយាយមសូត្រអ្នកមូទាំងអស់គ្នាណាអ្នកមោតសពិកវៈតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសពិកវៈតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសពិកវៈតោសម្មាសម្ពុទ្ធាសសូមអនុមោទនីសូមមស្ការចំពោះប្រតនក្រៃដោយសេចក្តីជ្រះថ្លាសូមធ្វើសេចក្តីគិរវៈចំពោះកណាពុនចាស់ជំនួនមកគង់នៅក្នុងផ្ទះបុណ្យនេះពីប្រទេសខ្មែរមកច្រើនពុនញាតញោមទាំងអស់ជាពិសេសញោមចាស់ផ្ទះញោមគឹមស៊ីណាចឹងណាហើយនឹងញោមប្រុសនីនស្រីយប្រពន្ធនីនអូអញ្ចឹងបាសក់ទេចុងអាត្មាសរសេរខុសហើយចុងជុំស៊ីណាបាទបាទបាទដល់ស៊ីណាដល់ថ្ងៃមិនអីចាំកែក្រោយចាស់បាទហើយច្រើនពុញញាតិញោមទាំងអស់គ្នានៅថ្ងៃនេះបានជួបជុំគ្នាធ្វើទៀនពីព្រឹកមិញហើយបានមានឱកាសសម្ដែងស្ដាប់ធម៌ទេសនាក្នុងពេលរសៀលញាតិញោមធ្លាប់បានស្ដាប់ទេទាំងអស់គ្នាហ៎ញោមធ្លាប់បានមើលក្នុង Facebook អីខ្លះទេញោមហ៎ក៏ចឹងក្នុងថ្ងៃនេះនឹងបានស្ដាប់ធម៌ទេសនានឹកឃើញរឿងហ៎រឿងហ៎ចាំមើលបានជាគតិសម្រាប់ញាតិញោមពិចារណាទាំងអស់គ្នាណាញោមណាអឺនឹករឿងបជាតក1នោះ
ពីរនាក់ហ្នឹងបងប្អូនគ្នាពុកស្លាប់ទៅប៉ុន្តែទុកនៅជំនួយឲ្យរស់ស៊ីហើយក៏ចេញទៅរស់ស៊ីជំនួយរបស់ឪពុកហ្នឹងត្រឡប់មកវិញចំណេញប្រាក់បាន1000បាទប្អូនប្អូនមានគំនិតខូចមួយយ៉ាងយោមបើឧទាហរណ៍ថា1000ត្រូវមកដល់ផ្ទះវិញត្រូវចែកជាម៉ានយោមចែកជាម៉ានចែកជា2បានម៉ាន500ម្នាក់អញ្ចឹងចង់រហោវិធីធ្វើម៉េចហើយយកលុយនឹងយកទាំងអស់បរោយទៅ1000បាទចុះមកវិញនឹងត្រូវឆ្លងទូកយ៉ាងយោមហ្នឹងហើយឆ្លងទូកយ៉ាងយោមស្ដាប់តាន់ហ្នឹងស្ដាប់តាន់ហ្នឹងអឺបងបងបងមានបញ្ញាមួយញាតិញោមអឺនៅស្រុកយើងញាតិញោមគេហូបបាយឧទាហរណ៍ថាខ្ចប់បាយនឹងស្លឹកឈូកតែអញ្ចឹងយើងហូបហើយវាមិននៅសល់បាយកតិចកទីមែនទេញាតិញោមណាអឺញាតិញោមឥឡូវធ្វើបុណ្យមិនជាមួយអាបាយកតិចកទីនៅសល់ហ្នឹងញាតិញោមធ្វើបុណ្យមិនទៅអឺបងហ្នឹងយកកតិចកទីបាយនៅសល់ហ្នឹងយកទៅចោលយកទៅបោះឲ្យត្រីស៊ីហើយអូអញបានធ្វើប៉ុនមិនបានធ្វើប៉ុនអីធំក៏បានធ្វើប៉ុនបាយបាយឲ្យត្រីស៊ីដែរហើយមិនមែនត្រឹមតែធ្វើប៉ុនបាយបាយឲ្យត្រីស៊ីទេអឺចែកប៉ុនឲ្យទេវតាដែលថែរក្សានៅក្នុងទលេនឹងទៀនញាតិញោមអើយទេវតាណាដែលថែរក្សានៅទលេនឹងសូមមកទទួលប៉ុនពីខ្ញុំផងហើយក៏ចុះទៅលេទៅប៉ុន្តែប្អូនមានគំនិតខូចមួយមុននឹងចុះហ្នឹងនឹកឃើញតែអញទៅចុះក្នុងទៅលេអញធ្វើឃ្លីងខ្លួនឃ្លីងខ្លួនហើយចាប់អីញាតិញោមចាប់អីបោះចោលមុននឹងឡើងទូកហ្នឹងទៅរើសដុំថ្មមកដុំដាក់ប៉ប៉ិននឹងលុយមក1000កហបណៈហ្នឹងដែរតើនេះញោមតើនេះអញ្ចឹងដល់ទៅពេលឃ្លីងខ្លួនចាប់អាណាបោះជ្រប់ផងបងបោះអាណាចោលបងបោះអាដុំថ្មចោលតែបន្តដល់កដាលធ្វើដូចឃ្លីងខ្លួនទៅដូចជាខ្យល់បក់មកអញ្ចឹងបំណងទៅចាប់យកអាដុំថ្មឯប៉ុណ្ណោះច្រឡំទៅចាប់អីញោមចាប់អីចាប់អា1000ណោបោះប្រូងចូលក្នុងទឹកទៅប៉ុន្តែនឹកឃើញក្នុងចិត្តអញទៅផ្ទះវិញបានហើយ1000ហ្នឹងបើចែកមួយវិណាញោមបើចែកមួយបងតែបន្តដល់ផ្ទះអូសបាយអោយូប្រាក់ហ្នឹងថាកញ្ចប់ថ្មហ្នឹងមកកញ្ចប់ថា1000ហ្នឹងយកទៅអូយម៉ែវាអើយថ្ងៃនេះយើងបានសំណាងហើយអឺបើកទៅចូលក្នុងបន្ទប់បើកទៅឃើញហីខ្ញុំឃើញហីដុំថ្មប្រពន្ធខំជេរបណ្ដោយអឺប៉ុន្តែបងយាយញោមបងមានធ្វើប៉ុនអីខ្លះមិញយាយញោមបងបានធ្វើប៉ុនអីខ្លះមិញបាយបាយអីត្រីហើយប៉ុនអីគេមួយទៀតចែកបុណ្យឲ្យទេវតាអឺស្រាប់តែទេវតានឹងបណ្ដាលឲ្យត្រីធំមួយប៉ុណ្ណាណីហែលមកលៀបអីគេញាតិញោមដឹងហ៎លៀបអីគេលៀបអាប្រាក់1000ហ្នឹងហាលៀបដល់ទៅលៀបវាមិនមែនអាលាយណាមាសវាមិនមែនអាលាយដូចចំណៃណាវាបកាច់ប្រកិនទៅជាប់នឹងមងរបស់គេហើយម្ចាស់អ្នកចាប់ត្រីហ្នឹងនេសាទអ្នកនេសាទហ្នឹងចាប់ត្រីយកទៅលក់ធម្មតាលក់ថោកទេប៉ុន្តែម្ដងហ្នឹងលក់ថ្លៃហ្មងអាត្រីធំហ្នឹងឯងញាតិញោមលក់1500កហបណៈដូចត្រីមួយស្មើលក់$1,500អញ្ចឹងញាតិញោមអឺរ៉ូអញ្ចឹងមានអ្នកណាទិញហីញាតិញោមគេទិញអាទូចអស់គេទុកសល់តែអាធំហ្នឹងមួយមានណាទិញដល់អត់មានណាទិញដើរពីនីហ្មងដើរទៅគឺជួបដល់ផ្ទះបងប្រុសបងប្រុសសួរហេត្រីធំចម្លែកម៉េះ
ពស់ឡើងកែអេងអេងចឹងលក់ថ្លៃម៉ាត់តាទេខ្ញុំបើលក់ឲ្យគេថ្លៃ1500កហាប់ប៉ុណ្ណាប៉ុណ្ណាលក់ឲ្យបងឯងមើលទៅដូចមាននិស័យលក់តែ5កហាប់ប៉ុណ្ណាឯងដល់ពេលបងនឹងឲ្យប្រពន្ធយកទៅវះទៅឃើញអីញោមឃើញអីឃើញអីឃើញលុយហ្នឹងមើលមើលឥឡូវសួរត្រឡប់មកវិញថាលុយបានត្រឡប់មកបងវិញហ្នឹងដោយសារអីញោមមើលទៅប៉ុនប៉ុនអីគេប៉ុនអីគេព្រោះទៀនមួយផ្សាយហ្នឹងហើយផ្សាយប៉ុនដល់ទេវតាហ្នឹងហើយញាតិញោមចឹងបានញាតិញោមធ្វើទៀនធ្វើកុសលអីហើយហ្នឹងទិសប៉ុនណាទេវតាដែលថែរក្សានៅផ្ទះនៅសបៃជូនប៉ុនដល់ជីដូនជីតាណាញាតិញោមតនេះតរឿងហ្នឹងណាស្ដាប់បានអត់ស្ដាប់បានណាអូកូនប្រាក់ស្ដាប់បានទេអត់អីចឹងបាននេះគុនតែដឹងថាមិនដឹងយល់ទេយល់ទេយល់តាចេះថាឲ្យកូនណាចឹងក្នុងជីវិតហ្នឹងដល់ពេលយើងធ្វើអំពើល្អទៅចុងក្រោយអំពើល្អហ្នឹងហុចផលត្រឡប់មកវិញហ្នឹងមែនទេញោមប៉ុន្តែពេលធ្វើស្រែហត់ទេញោមហត់ទេហត់ប៉ុន្តែបានផលមកវិញទេបានប៉ុន្តែធ្វើថ្ងៃហ្នឹងស្អែកទៅជ្រូតបានទេអត់ទេយ៉ាងណាធ្វើអំពើល្អហ្នឹងมันអាចសង្ឃឹមថាអញធ្វើចង់ងប់មិនឃើញបានអីមកវិញទេមែនទេញាតិញោមណាមានញាតិញោមធ្លាប់លឺអញ្ចឹងឯងញោមធ្លាប់លឺឯងថ្ងៃហ្នឹងកុំឲ្យអស់សង្ឃឹមពីព្រោះតែយើងដាំស្វាយវាបានអីមកញាតិញោមបានស្វាយហើយតែយើងដាំដើមខ្ញែវាបានអីញោមបានផ្លែខ្ញុំជួបស្គាល់តែខ្ញែហ៎ញោមម៉ែអត់ស្គាល់ខ្ញែឯងស្គាល់អាមោះហ៎ថ្ងៃចឹងបើយើងដាំនៅសបរាំងនេះមានពាកគេមួយអាត្មាមិនចាំពាកគេទេគេថាតែយើងដាំខ្យល់វាបានភ្យុះមកវិញញោមណាចាំហ៎ញោមមើលអាយឮទីមើលថាម៉េចគីសេមលឺរងរេកូលឡាតំពេតអានឹងប្រែមកវិញថាម៉េចរងលោរងព្រោះបានមកភ្យុះណាងណាងណាងណាគេមានពាសັດគេល្អរបស់គេណាណាងហើយសូមអនុមោទនាចាប់មួយរឿងឯងថ្មអញ្ចឹងបុណ្យកុសលហ្នឹងជាពូជជាមលុបដល់តិចផ្ដាល់ភាពតិចតិជុំមកដល់យើងវិញក្នុងធម៌ព្រះអង្គសំដែងដែរការធ្វើអំពើល្អហ្នឹងរៀងប្របាកញោមណាគេប្របាកមុនប៉ុន្តែវាបានផលល្អក្រោយប៉ុន្តែបើទៅលួចគេស្រួលទេញោមស្រួលទេស្រួលមុនប៉ុន្តែវាមិនទៅប្របាកក្រោយហ្នឹងហើយជេរគេឆ្ងាញ់ហ៎ដាក់គេទៅដូចស្រួលខ្លួនស្រួលប៉ុន្តែដល់ហើយមិនទេញោមដល់ពេលហើយក្តៅកាហាយហ៎ក្តៅកាហាយអញ្ចឹងបានព្រះអង្គសំដែងឲ្យយើងមានការពិចារណាមុននឹងធ្វើអំពើអីនឹងកុំឲ្យធ្វើអីហើយនាំឲ្យមានសេចក្តីក្តៅកាហាយជាខាងក្រោយដោយសតិបញ្ញាស្មារតីយើងអាចយកពាក្យសម្ដីណាល្អពីរោះមានប្រយោជន៍ជាវិចាររបស់សប្បុរសហ្នឹងធ្វើឲ្យយើងបានសេចក្តីសុខហើយអ្នកដតីជុំវិញខ្លួនយើងក៏បានសុខដែរញញុំរួចដៃដាក់ដៃចុះចឹងណាកុំប្រឹងលើកអីណាញាតិញោមអាត្មាលើករឿងមួយទៀតចាស់ឲ្យញាតិញោមពិចារណាញាតិញោមធ្លាប់ស្ដាប់រឿងអវាទសត្តទីធ្លាប់ស្ដាប់ទេញោមអាត្មាលើករឿងនឹងមួយទៀតចាស់តាលោកតាម្នាក់គាត់
មើលគូជិះពេលថ្ងៃគាត់ហូបបាយហើយគាត់សម្រាកដល់សម្រាកទៅស្រាប់តែសត្វទទាញាតិញោមស្គាល់សត្វទទាគាត់ថាទទាដូចប្រពន្ធសត្វមួនអីចឹងណាញោមហ្នឹងតូចជាងហ្នឹងញោមហ្នឹងតូចជាងត្រឡប់មកស្បែកក្រឹកក្រឹកក្រឹកដើរក្បែរខ្លួនតាហ្នឹងតាហ្នឹងអាយ៉ាស្អីចេះអញមើលទៅប្រហែលមជូរហ្នឹងមជូរគ្រឿងហ្នឹងតែបើលើកដៃក្រឹកត្រឹកលើកដៃតិចតិចតិចខ្វាច់ចាប់កខាងចាប់កអីមិញញុកគួយកតន្ទាបានតន្ទានោះតាតាដល់នឹងដល់វគ្គតន្ទាចេះនិយាយរឿងអប់រំហ្នឹងណាញាតិញោមណាអត់តាគុំច្បាច់គោខ្ញុំខ្លាំងពេកខ្ញុំងាប់ហើយតាងាប់ទៅខ្ញុំមានចំណេះដឹងពិសេសមួយតាឯងតាស្លាប់ខ្ញុំទៅចោលហើយគ្មានពីណាចេះទេចំណេះដឹងហ្នឹងហីអានេះចេះនិយាយវិញមើលចំណេះដឹងអីមើលអូតាឯងបន្ធូរតិចបានខ្ញុំប្រាប់ណាបានតាទៀនអត់តាហ្នឹងក៏បន្ធូរកកតិចមកក៏មើលស្អីស្អីតាទៀនអត់តាហ្នឹងសួរថាមើលស្អីគេចំណេះដឹងស្អីគេពិសេសស្អីគេថាលោកតាចំណេះដឹងនឹងមានតែខ្ញុំមិនចេះបើខ្ញុំស្លាប់ទៅអត់មានពីណាចេះទៀតទេគឺថាស្លាប់ទៅតាមខ្លួនខ្ញុំហ្មងមើលស្អីគេថាទី1ថាឲ្យញាតិញោមចាំហ្នឹងញាតិញោមចាំហ្នឹងចាំអវត្តថាទៅទៀតណាញាតិញោមថាទី1ថាឲ្យចេះថែរក្សារបស់ដែលមានកុំប្រហែលប្រយ័ត្នវិបត្តិអាហ្នឹងទី1អាហ្នឹងអញចេះអាហ្នឹងចាទី2ស្អីគេថាទី2បើថែរសាវាមិនបានទេហើយវាបាត់ទៅកុំឲ្យស្ដាយអីព្រោះថាថែវាមិនបានហើយបាត់ទៅហើយកុំទៅសោកកុំទៅស្ដាយអីមិនមែនរបស់យើងទេហ្នឹងយល់មែនមែនទេហ្នឹងហ្នឹងអើយអឺចូលទី3ស្អីគេអឺទី3តាឯងកុំចេះតែជឿពាក្យគេពេកណាអូយតាយអាទី4ពិសេសជាងគេតាឯងតលបធូរប្រលែងខ្ញុំបានខ្ញុំប្រាប់អាហ្នឹងតានោះដូចថាស្ដាប់យូរយូរទៅដូចជក់មើលទៅអើវិញដូចជាព្រោះដែរស្អាប់ដល់អាទី4គាត់ប្រលែងទៅទៀប្រុចតែបាត់យំបដ້ອຍអើយអញហើយខំគិតថាបានអីមិនបានជួគ្រឿងហើយស្អាប់ឥឡូវផត់បាត់ដល់អាទទាគេថាអើយតាឯងតាឯងភ្លេចអវាខ្ញុំអាទី1អាទី1ថាម៉េចមិញអាទី1មិញឲ្យចេះថែរសាដែលរបស់ដែលយើងមានតាភ្លេចបាត់អត់ថែរសាខ្ញុំនឹងដៃហើយអត់មើលថែរសាត្រឹមត្រូវអើយអញវាមិនដឹងថាហែងចឹងអីហ่าយំសោកខំអីបានមជូរគ្រឿងមួយឆ្នាំហើយចឹងបានតាទីថាតាភ្លេចអវាទី2ឯងអវាទី2អីគេមិញញោមអវាទី2ថាបើបាត់ហើយកុំឲ្យស្ដាយអើវិញដូចត្រូវដែរវិញត្រូវទៀតហ្នឹងហើយអញ្ចឹងឲ្យញាតិញោមខ្លះបាត់របស់ទៅមិនញាតិញោមបាត់ទៅស្ដាយមិនគួសោះមិនគួឲ្យលួយអាគាត់នឹងខ្ចីសោះមិនគួណាលើកកូនអានឹងសោះអីចឹងទៅប៉ះណាកូនមកកទេលហើយអឺដល់ឡាទី3តាតាទីហ្នឹងប្រាប់ថាតាឯងលែងខ្ញុំនឹងខកខ្លួនឯងតាឯងដឹងឯងក្នុងពោះរបស់ខ្ញុំនឹងមានមាស12ការ៉ាត់ញាតិញោមមកអត់អត់មានពេជ្រច្រឡំមានមិនពឹងអាត្មានិយាយខុសទេមានពេជ្រធំជាងគេ12ការ៉ាត់ឯងញាតិញោមហ្មងប្រហែលការ៉ាត់អាត្មាមិនដឹងដែរ
ករត់ធំណាដល់ពេលហើយតានោះអើយអញហើយខកបាត់ខំអីខ្លាយជាអីញោមខ្លាយជាអីខ្លាយជាសេដ្ឋីបាត់ហើយមិនគួរណាសោះយំសោកស្ដាយអញ្ចឹងទៅបានតាទីនឹងថាកុំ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 មកកុំមកស្ដាប់ធម៌សិនស្ដាប់ធម៌សិនដល់ហើយតាទីនឹងថាតាតាឯងភ្លេចឯងភ្លេចអាវ៉ាទី3របស់ខ្ញុំថាម៉េចមិញទី3ទី3កុំឲ្យអីកុំឲ្យឆាប់អីកុំឲ្យឆាប់ជឿតើអើយតើឯងចេះតែជឿខ្ញុំដែរតើឯងជឿដែរជឿថាក្នុងពោះខ្ញុំនឹងមានពេជ្រ12ការ៉ាត់ដែរដល់ទៅពេលឆាប់ជឿគេនាំឲ្យអីញាតិញោមនាំឲ្យអីនាំឲ្យចាញ់ចាញ់បោកគេណែញាតិញោមអាត្មានៅអីស្រុកខ្មែរអីចេះតើអ្នកខ្លះមានអា business អីគេដាក់លុយបានលុយដាក់លុយបានលុយហើយញាតិញោមធ្លាប់លឺហ៎ញោមធ្លាប់លឺហ៎ហ្នឹងហើយអាត្មាចេះប្រាប់មិត្តភក្តិថាកុំអាហ្នឹងមិនស្រួលទេថាកុំស្រួលទេមានស្អីទៅលក់ទាំងដីបបួលទាំងកូនបបួលទាំងចៅទៅខ្ចីលុយទាំងធនាគារយកមកដាក់អាហ្នឹងញាតិញោមឃើញដាក់ទៅវាបានមែនទេបានទេញាតិញោមបានទេបានដែរប៉ុន្តែដាក់ទៅដល់ពេលហើយចុងក្រោយមិនទេញាតិញោមអរលីជាពាក់វ័នកអញ្ចឹងទៅអញ្ចឹងបានកុំឲ្យកុំឲ្យអីមិញអវត្តទី3មិញញាតិញោមអវត្តទី3កុំឲ្យឆាប់ជឿពេកអ្នកហេតុអីបានមនុស្សយើងចូលចិត្តរៀងឆាប់ជឿតិចសអញ្ញាតិញោមដឹងហ៎មកពីអីញាតិញោមមកពីអីចង់ចង់បានដល់ចង់បានឆាប់ជឿហើយកុំថាតាញាតិញោមតាលោកក៏បាក់ចាញ់បោកគេដែរដោយសារតែរឿងចង់បានឆាប់ជឿនឹងអញ្ចឹងដល់ទៅពេលទៅទីថានៅទីម៉ានហ្នឹងមិញដល់ទីម៉ានហ្នឹងញៀនជឿទីម៉ានហ្នឹងទី3ទី4ថាទី4ទី4ថាអចុះចុះតាសួរថាចុះអាទី4ហ្នឹងស្អីគេអាសំខាន់ជាងគេហ្នឹងបានទៅទីហ្នឹងប្រាប់ថាតាទី4សំខាន់ជាងគេមុននឹងធ្វើអីឲ្យចេះពិចារណាពិចារណាសិនកុំចេះតែទៅចេះតែធ្វើទៅចេះតែជឿគេអើចាំក៏អញ្ចឹងហើយអញ្ចឹងលាទៅទៅទាក៏លាទៅតាក៏លាទៅរួចខ្លួនទាំងអស់គ្នាប៉ុន្តែចំណេញអីញោមតាចំណេញអីចំណេញបានអវ៉ាតប៉ុន្មានមិញ3 4 4 4មើលមើលទី1អីគេចេះថែអាសាររបស់ដែលមានទី2បើបាត់ហើយកុំស្ដាយដល់ទី3កុំឆាប់ជឿគេពេកដល់ទី4មុននឹងធ្វើចេះពិចារណាអញ្ចឹងនេះគ្រាន់តែជារឿងតំណាលសម្រាប់ជាគតិអប់រំក្នុងជីវិតយើងហ្នឹងក៏អញ្ចឹងដែរនៅក្នុងធម៌ក្តៅកាហាយស្ដាយក្រោយនៅក្នុងធម៌លោកហៅកុកបច្ចៈអ្វីដែលយើងធ្វើហួសហើយហ្នឹងវាខុសវាឆ្គងសម្រាប់ចិត្តទៅវាមិនត្រូវដល់ពេលវាមិនត្រូវវាធ្វើឲ្យយើងមិនចេះញាតិញោមដើកហាយបន្ទោសខ្លួនឯងបន្ទោសគេមិនសមចឹងសោះមិនគួរចឹងសោះប៉ុន្តែបានអីមកវិញញាតិញោមបានណែអត់បានទេអញ្ចឹងយើងរៀនធ្វើម៉េចចេះញាតិញោមរៀនធ្វើម៉េចទៅរៀនសកាត់ចិត្តទៅណាមានឥឡូវថ្មលើករឿងមួយទូជាតិចាស់អើយញោមស្រីម្នាក់នោះគាត់ទិញដីបានម្ដុំហើយដល់ពេលដីវាឡើងថ្លៃញាតិញោមនៅស្រុកខ្មែរឥឡូវអ្នកលក់ដីបានលុយច្រើនច្រើនណាស់មែនទេញោមណាហ្នឹងហើយសាប្រកួតលក់ទៅនឹកឃើញថាបានដីដូចរៀងក្រែលដែរអ
បាន100,000 ដុល្លារហើយច្រើនណាស់ណាញាតិញោមណា100,000ស្រាប់តែអាអ្នកទិញតនោះយកទៅលក់ភ្លាមបានលុយមកកូបាន500,000ញាតិញោមមើលស្ដាយហ៎ញោមស្ដាយហ៎ស្ដាយបើតិចទៀតទៅមានអីណាញោមណាចាំតិចទៀតទៅគូណាសោះឯងមិនខាត់អញផងហ៎ចាប់ផ្ដើមបន្ទោសគេបន្ទោសឯងហ៎បើប៉ុន្តែបានអីមកវិញហ៎បានអា500,000នឹងមកហ៎ញាតិញោមអត់ទេចឹងញាតិញោមធ្វើម៉េចទេដើម្បីកុំឲ្យកើតទុក្ខណាញាតិញោមធ្វើម៉េចកុំឲ្យបន្ទោសខ្លួនឯងហ៎កាត់ចិត្តគឺធ្វើម៉េចដើម្បីកាត់ចិត្តបានស្ដាប់បាទអវត្តទី2របស់សទាឥឡូវធ្វើម៉េចដើម្បីឲ្យព្រមធ្វើម៉េចញោមខន្តីខន្តីអាហ្នឹងគេជាយើងខន្តីហ៎បាទនេះអានេះរបស់របស់ដែលវាត្រូវបានមកយើងហ៎ញាតិញោមហ៎យើងធ្វើម៉េចទៅដាកុំឲ្យសោកស្ដាយត្រូវហ៎ប៉ុន្តែធ្វើម៉េចដើម្បីកុំឲ្យស្ដាយនឹងហ៎ធ្វើម៉េចទៅកាត់ចិត្តតែឥឡូវធ្វើម៉េចកាត់ចិត្តបានស្ដាប់អវត្តទៀតទៀតអឺយកអសោកស្ដាយនោះទៅបោះចូលទៅអឺឥឡូវបើយើងព្រៀបបើយើងគិតទៅយើងមានប៉ុនប្រមាណញាតិញោមយើងមានប៉ុនប្រមាណមិញ100,000ដល់អាអ្នកទិញតនោះប៉ុនគេប្រមាណ500,000អញ្ចឹងប៉ុនពីណាវាញោមប៉ុនអានោះប៉ុនគេនឹងបើគេណាញាតិញោមណាបើយំសោកបោកខ្លួនបោកក្បាលជាងទៀតបានអា500,000នឹងមកហ៎អត់ទេអើអញ្ចឹងមិនអញ្ចឹងញាតិញោមអានោះធ្វើម៉េចទេប៉ុនគេឲ្យទៅគេទៅប៉ុនយើងរបស់យើងណាញាតិញោមណាបានមែនអានេះថាទុករបស់ចោលកបូបនេះរបស់យើងគេមិនយកទេទុកនៅផ្សារគេយកបាត់ទេណាអាហ្នឹងត្រូវតែការពារប៉ុណ្ណាបើថារបស់ហ្នឹងវាត្រូវបាត់បង់ទៅយើងមានតែអីញាតិញោមមានតែអីព្រមតាមប៉ុនរបស់យើងយ៉ាងហ្នឹងញាតិញោមណាអញ្ចឹងយើងអត់សូវការទុកខ្លាំងទេហើយតែយើងចង់ខ្លាំងដល់ពេលវាមិនបានវាមិនអីញាតិញោមដល់ពេលវាមិនបានការទុកខ្លាំងណាស់ការទុកខ្លាំងណាស់កហល់កហាយចង់ឲ្យស្អីស្អីនឹងបានដូចចិត្តយើងប្រាថ្នាអញ្ចឹងទៅហើយស្អីស្អីក្នុងជីវិតនឹងវាបានដូចយើងចង់រហូតទេញាតិញោមអត់ទេពេលខ្លះគេត្រូវចិត្តគេញញឹមដាក់យើងទៅពេលខ្លះទៀតមិនញាតិញោមគេមួម៉ៅគេមុខកញើដាក់យើងទៅហើយបើយើងយកសក់ទៅផ្ញើនឹងគេរហូតអញ្ចឹងពេលណាទៅនឹងបានសុខពិតប្រកបណាញាតិញោមណាហ្នឹងហើយអញ្ចឹងញាតិញោមតើមានពធជាទីពឹងអឺមានឧបេខាចិត្តមានប្រាជ្ញាពិចារណាឃើញដំណើរនៃធម្មជាតិនៃជីវិតហ្នឹងឲ្យយើងហ៊ានទទួលស្គាល់ថាជីវិតនេះពេលខ្លះបានសុខពេលខ្លះមិនអីញាតិញោមពេលខ្លះបានទុកពេលខ្លះជួបពេលខ្លះទៀតព្រួតពេលខ្លះគេសរសើរពេលខ្លះគេបង្អាប់គេនន្ទាជារឿងធម្មតានៃជីវិតគ្មានអ្នកណាអាចគេចផុតបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងហើយនឹងនៅតែមានពេលខ្លះ
នាងចិញ្ចាមកបកាច់ប្រខូចព្រះអង្គមកជេរព្រះអង្គអញ្ចឹងណាញាតិញោមស្រាប់ស្ដាប់រឿងហ្នឹងណាញាតិញោមណាហ្នឹងហើយអឺអញ្ចឹងចូលតែយើងរៀនលះអាការប្រកាន់ហ្នឹងឲ្យបានច្រើនបន្តិចញោមកណ្ដាលធម៌ភាពមានអឺក្មេងប្រុសម្នាក់ជំទួងតាន់មានគ្រួសារអីថ្ងៃសិលទៅវត្តទៅវត្តអំពីអំពីនៅមុខកុដិអាត្មាហ្នឹងអោបជើងយំយោបណ្ដោយយំអាត្មាសួរថាប្អូនមានរឿងអីបានយំអញ្ចឹងថាព្រះអង្គអឺម៉ែខាងស្រីអត់ព្រមណាគេប្រុសខន្ធាតណាយំហ៎អីអាត្មាសួរបញ្ជាក់ថាប្អូនមើលទៅអាចពយល់ម៉ែខាងស្រីនឹងបានទេថាំងអត់បានទេមើលគេត្រូវការអ្នកមានអ្នកល្អអញ្ចឹងណាគាត់មិនទៅសង្ហាអីអញ្ចឹងហើយគាត់ថាគាត់ស្ដាប់ធម៌រាល់ថ្ងៃទៅប៉ុន្តែផុតទៅពីស្ដាប់ទៅទឹកភ្នែកហូយរហាមអញ្ចឹងហើយអញ្ចឹងអាត្មាថាអាត្មាមានមន្តអាគម២៣ម៉ាត់ឲ្យអូនឯងសូត្រដើម្បីកាត់ចិត្តញាតិញោមត្រូវការចេះទេញាតិញោមចេះញាតិញោមមានគ្រួសារហើយមានកូនមានចៅប៉ុន្តែថ្មលើកជាឧទាហរណ៍ហ្នឹងថ្មថាមន្តអាគមហ្នឹងញាតិញោមដឹងមន្តអាគមថ្មប្រាប់ថាម៉េចទេមិនមែនបោះអញទេណ៎មិនមែនបោះអញទេអានទិញទៅសូទៅមិនមែនបោះអញទេមិនមែនបោះអញទេមិនបោះអញទេក្នុងនេះយើងនិយាយសន្មតថាដៃគូហ្នឹងមិនមែនរបស់យើងទេអញ្ចឹងយើងកាត់ចិត្តទៅណាមែនទេញាតិញោមណាប៉ុន្តែនិយាយជារួមមកសួរថាមានស្អីដែលវិជារបស់យើងពិតប្រកបទេរាល់ថ្ងៃហ្នឹងញោមហ្នឹងហើយអឺឥឡូវថាញោមប្រុសណែអឺមើលអញ្ជៀនមកវងហ្នឹងរបស់ញោមទេបើអីឥឡូវរបស់ញោមណាទៅយករបស់គាត់មិនបានមែនទេញោមណាដឹងហើយប៉ុន្តែយូរយូរទៅទាំងខ្លួនទាំងប្រាណទាំងសក់ទាំងដៃទាំងជើងហ្នឹងវានៅជារបស់យើងរហូតទេញោមអូអញ្ចឹងកាលណាយើងប្រកាន់ខ្លាំងយើងមានសកាយតិធិធំណាយើងអត់ចង់ឲ្យរបស់ហ្នឹងប្រែប្រួលទេប៉ុន្តែរបស់ហ្នឹងវាស្ដាប់យើងឯងញោមវាស្ដាប់យើងឯងវាអត់ស្ដាប់ទេវាប្រែប្រួលដល់ទៅពេលប្រែប្រួលហើយយើងមិនចង់ឲ្យវាប្រែប្រួលវាមិនអីទេញោមវាខាតຕົកញោមញោមអាត្មាទៅអូស្ត្រាលី2ឆ្នាំទៅហ្នឹងអឺគាត់ម្នាក់ហ្នឹងគាត់កើតជំងឺដូចទៅពេទ្យគេប្រាប់ថានៅសល់តែ6ខែទៀតទេគាត់ស្លាប់ហើយហើយពេទ្យគេប្រាប់ថាឲ្យរៀបចំចិត្តគំនិតឲ្យស្រួលទៅអឺដូចថាធៀមខ្លួនស្លាប់ហ្នឹងញាតិញោមណាមិនចឹងហ្នឹងញាតិញោមហ៎ពេទ្យគេប្រាប់ចឹងហើយចឹងគាត់ដូចថាចាប់ផ្ដើមហ៎លែងផឹកលែងស៊ីចាប់ផ្ដើមមួយថ្ងៃគឺតែ pray to god គេនោះគេជឿព្រះគេនោះគេរក្សាចិត្តរក្សាគំនិតទៅណាអើគួរងាប់គួរងាប់ទៅដល់ពេល6ខែក្រោយមកវាអត់ប្រមងាប់វាអត់ប្រមងាប់គាត់ចាប់ផ្ដើមហួម៉ៅគាត់ថាគាត់ត្រៀមខ្លួនដើម្បីអីញាតិញោមត្រៀមខ្លួនដើម្បីអីត្រៀមខ្លួនដើម្បីងាប់ហើយវាមិនព្រមងាប់គាត់ចាប់ផ្ដើមអោសើអោត្រៀមខ្លួនថាត្រូវងាប់ហើយវាមិនងាប់ដល់ពេលហើយគាត់ក៏អឺ
អូសឺចាប់ផ្ដើមផឹកវិញចាប់ផ្ដើមជក់វិញអ្នកយកមើលបើតាមតែស្ថានភាពរបស់គាត់ដែលគាត់រៀបជក់រៀបចំរស់នៅបានល្អហ្នឹងណាគាត់ត្រូវអាយុវែងប៉ុន្តែគាត់អកសើទៅញាតិញោមដឹងមិនទេអាយុរបស់គាត់អាយុរបស់គាត់រស់នៅប្រហែលជាបាន2ឆ្នាំញាតិញោមមើលបានក្រែលដែរណាញាតិញោមមើលបើគាត់គុំអីខ្ញុំគុំអីអេមែនគុំត្រៀមខ្លួនទេអាត្រៀមខ្លួនហ្នឹងឯងល្អអាអកសើវិញចាក់ខោលអស់ទៅគាត់ទៅចាក់ពេលស៊ីចាក់ពេលស៊ីដល់ដល់ទៅខ្លួនច្រើនទីដល់អើយអញ្ចឹងបានយើងទាញត្រឡប់មកវិញអើយអាត្មានឹកឃើញញាតិញោមធ្លាប់ស្ដាប់រឿងអ្នកកុលបៃតាគំចាក់ដាក់បោះចុះចាក់ទៅរួចដាក់ណាអឺគាត់អាយុ120អឺទៅដល់ចូលវត្តទៅដល់ថ្វាយគុំព្រះអង្គហើយកាលណាឥឡូវអាយុច្រើនចាស់ហើយហើយមិនសូវបានមកវត្តទេបានព្រះអង្គសម្ដែងថាមនាលព្រៀមបើព្រៀមឈឺកាយក៏ឈឺចោះប៉ុន្តែកុំឲ្យឈឺចិត្តបាយចិត្តហ្មងមកជួបព្រះអង្គបានសម្ដីតែប៉ុណ្ណឹងឈឺកាយឈឺចោះប៉ុន្តែកុំឲ្យជឿចិត្តនេះអ្នកកុលបៃតាហ្នឹងអាត្មាលើករឿងគាត់មិនទីទៀតអ្នកកុលបៃតាហ្នឹងល្អមួយពេលគាត់ឈឺខ្លាំងណាញោមឈឺខ្លាំងចាប់ផ្ដើមរៀងវើលវាយហ្នឹងញោមណាមែនណាញោមណាអញ្ចឹងណាដល់ហើយប្រពន្ធល្អប្រពន្ធហ្នឹងពីរនាក់ហ្នឹងសោតាបណ្ណបុគ្គលសម្រាប់ធរជន់ខ្ពស់ក្នុងពុទ្ធសាសនាដូចគ្នាប៉ុន្តែប្រពន្ធឃើញប្តីរៀងវែងវានចាប់ផ្ដើមមកដូចថាឲ្យកម្លាំងចិត្តប្តីហ្មងឲ្យកម្លាំងចិត្តមកដល់ក្បែរក្រែរបស់ស្វាមីប្រាប់ហ្មងបងណាបងឯងកុំបារម្ភកុំគិតថាពេលអត់ពីបងឯងទៅខ្ញុំអត់អាចចិញ្ចឹមកូនបានអត់ទេខ្ញុំមានមុខរបរការងារខ្ញុំចិញ្ចឹមបានណាកុំភ័យណឹងមួយអើចាំក៏ចាំងចាស់ណែបងបងឯងកុំភ័យកុំខ្លាចថាបងឯងបាក់ស្លាប់ទៅស្រាប់តែខ្ញុំលេងចូលវត្តអត់ទេខ្ញុំជាអ្នកសុំសិលជាអ្នកសមាធិនឹងត្រឹមត្រូវណាបងឯងកុំខ្វល់អញ្ចឹងណាអឺដល់អើអញ្ចឹងល្អអញ្ចឹងបងឯងថាតិចខ្ញុំឈប់ធ្វើទៀនណាបងឯងខ្ញុំជាស្ត្រីក្នុងពុទ្ធសាសនាបានសម្រេចសោតាអីអញ្ចឹងហើយស្អាប់និយាយឲ្យកម្លាំងចិត្តស្វាមីប្រពន្ធហ្នឹងណាឈ្មោះអ្នកកុលបៃតាដល់ទៅពេលប្តីឈប់ព្រួយឈប់បារម្ភទៅអាជំងឺនឹងវាមិនអីទេញាតិញោមជំងឺនឹងវាធូរស្រាលញាតិញោមមើលក្នុងកាពីនឹងសម្ដែងអញ្ចឹងមែនណាប្រពន្ធនឹងខ្លាចប្តីតក់ស្លុតខ្លាចប្តីស្លាប់ទៅទាំងការព្រួយបារម្ភនឹងទៅណាញាតិញោមដឹងតែស្លាប់តែអញ្ចឹងទៅណាតែស្លាប់តែអញ្ចឹងធ្លាក់ទៅរក់ហ្មងអ៊ូថាអ៊ូចៅអញមិនហើយអ៊ូមីកពៅអញមិនហើយអញ្ចឹងអានឹងទៅហើយទៅកើតតកែជីចក់ផ្ទះមីកពៅនឹងបណ្ដោយអើណាអានោះអូពេជ្រអាញ់12ការ៉ាត់កប់នៅនេះកប់នៅនោះអឺអាឡូវអាត្មានឹងវាលើកមកវាចេះតែជាប់រឿងពេលតាយច្រើនមកអឺសិទ្ធី2អ្នកនោះគាត់ពីដើមមានលុយមានមាសច្រើនអត់មានធនាគារដាក់ណាគេយកទៅណាញាតិញោមយកទៅណាយកកប់អញ្ចឹងម្នាក់យកទៅកប់នៅនឹងមាត់ស្ទឹងហ្នឹងម្នាក់មាន30កោដម្នាក់ទៀតមាន40កោដសិទ្ធីទ្រពច្រើនណាប៉ុន្តែអាសេចក្តីស្លាប់ហ្នឹងវាមានប្រាប់យើងមុនថាអញងាប់ថ្ងៃណាម៉ោងណាញោមវាមានប្រាប់យើងហ៎
អត់ទេសាប់កកខកខកខកវាអាហ្នឹងគេហៅអីអាហ្នឹងញញោមអាហ្នឹងដូចថាដាច់សរសៃឈាមគូក្បាលអីចឹងប៉ិនអារម្មណ៍ជប់អឺមានអញ40កោតដល់អារម្មណ៍វាជាប់នឹងមាន40កោតទៅណាញញោមម្នាក់ទៅកើតជាកដោគឺរុននៅក្នុងកន្លែងទ្រពដែលខ្លួនឯងកប់នឹងម្នាក់ទៀតកើតជាពស់នៅនឹងញាតិញោមវិលវល់វិលវល់ចេញចូលចេញចូលមកពីអារម្មណ៍នឹងវាមិនញាតិញោមមកពីស្លាប់ទៅនៅរាសាទ្រពវាវិលវល់ពេលមុននឹងស្លាប់នឹងអញ្ចឹងបានញាតិញោមពុទ្ធបរិស័ទទាំងអស់ពេលមានជីដូនជីតាពុកម្ដាយចាស់ជរាទៅកុំឲ្យអីញាតិញោមកុំឲ្យអីគុំនាំគ្នាទៅយំសោកអូយម៉ែអើយគុំស្លាប់អីអូយម៉ែអើយហើយអាហ្នឹងតែគាត់អារម្មណ៍វិលវល់នឹងយើងហ្នឹងមិនទេញាតិញោមគាត់នៅតែហ្នឹងវិលវល់នៅតែហ្នឹងអញ្ចឹងបានចាស់ចាស់បរមបរានខ្មែរយើងតែពេលឈឺធ្ងន់គេយកអីញាតិញោមដាក់នៅក្បែរខ្លួនអ្នកដាក់ប្របត់ហ្នឹងដើម្បីឲ្យគាត់អីញាតិញោមដើម្បីឲ្យគាត់អីឲ្យគាត់ឃើញទៅមានអារម្មណ៍ល្អអញ្ចឹងប្រពុតប្រធរប្រសង់សោធរអីចឹងបើថាស្រឡាញ់ម៉ែទុបចិត្តមិនបានទុបយំនឹងមិនបានទេទុយំនឹងក្រៅឲ្យបាត់ទៅហើយមកនឹងអើម៉ែម៉ែឯងធ្លាប់ធ្វើកឋិនម៉ែឯងធ្លាប់អីធ្វើទានធ្វើអីចឹងដើម្បីឲ្យគាត់មានចិត្តតោងយកអីញាតិញោមតោងយកអីតោងយកបន់វិញញាតិញោមខ្លះហ្នឹងកូនចៅហ្នឹងអ្នកទាញម៉ែធ្លាក់នរុហ្នឹងដោយសារអីញោមដោយសារអីដោយសារទៅយំអាស្រាក់អាស្រាក់ទៅគាត់អារម្មណ៍គាត់មិនចេះញាតិញោមអារម្មណ៍គាត់មកចាប់តោងអាយើងយំអាសិអសិជាមួយនឹងចឹងហើយណាញាតិញោមណាហ្នឹងហើយញាតិញោមឲ្យយល់ចឹងទៅថ្ងៃក្រោយទៅវាចង់យំទៅណាញាតិញោមតើឯណាបាត់ទៅដោយព្រះអានន្តចឹងហើយញាតិញោមព្រះអានន្តពេលព្រះអង្គចិត្តបរិណិពានព្រះអានន្តមកយើងយំមកប៉ុន្តែយំនៅណាយំនៅណោអត់យំនៅកន្លែងហ្នឹងទេយំនៅណោបាត់ទៅដល់ព្រះអង្គដឹងព្រះអានន្តយំព្រះអង្គប្រើពីខោមកអង្គឲ្យទៅហៅមកហើយលើកទឹកចិត្តព្រះអានន្តឯងអានន្តណាមានតែអានន្តឯងនៅជាមួយតថាគតបំរើតថាគត20ជាងឆ្នាំតាំងយុគតាំងថ្ងៃឯងញាតិញោមលើកទឹកចិត្តថាអានន្តជាឧបថាតថាគតពីដើមពុទ្ធមុនក៏អញ្ចឹងដូចគ្នាអីចឹងលើកទៅព្រះអានន្តហ្នឹងលោកមានប្រតិស្រាលមកវិញអញ្ចឹងណាញាតិញោមអញ្ចឹងឆឹងខ្លាតទាញត្រឡប់មករឿងអីមិនបានមកដល់ហ្នឹងញាតិញោមរឿងអ្នកកុលៈ3បេតារឿងអ្នកកុលាបេតាដែលចូលទៅជួបព្រះសម្មាសម្ពុទ្ធព្រះអង្គថាឲ្យបើឈឺកាយក៏ឈឺចោះ120ឆ្នាំហើយញាតិញោមប៉ុន្តែកុំឲ្យឈឺចិត្តឥឡូវធ្វើម៉េចកុំឲ្យឈឺចិត្តទេញាតិញោមកាត់ចិត្ត100កាត់បេះដូងចោល100កាត់ម្ដងតិចហ៎អឺបានអ្នកកុលាបេតាហ្នឹងផ្វែងជួព្រះអង្គសំដែងតែប៉ុណ្ណឹងផ្វែងគុំលាព្រះអង្គទៅជួព្រះសារីបុត្រញាតិញោមធ្លាប់លើព្រះសារីបុត្រទេធ្លាប់លើហ៎សាវកស្ដាយស្ដាំរបស់ព្រះអង្គណាអូព្រះអង្គកណាមិញទៅជួពុទ្ធណាពុទ្ធសំដែងថាបើឈឺកាយក៏ឈឺចោះប៉ុន្តែកុំឲ្យឈឺចិត្តព្រះសារីបុត្រសួរហ្មងព្រាមឯងមានសួរព្រះអង្គថាកុំឲ្យឈឺចិត្តហ្នឹងកុំឲ្យឈឺចិត្តអាម៉េចទៅភ្លេចសួរអញ្ចឹងមិញថាមកសួរព្រះសារីបុត្រហ្នឹងហើយឥឡូវញាតិញោមមើលធ្វើម៉េចដែលថាម៉េចដែលកុំឲ្យឈឺចិត្តរស័ព្ទរសាលផ្លូវចិត្តហ្នឹងធ្វើម៉េចទៅញាតិញោមរងាប់ចិត្តអីវាស្រួលថាណាញាតិញោមដល់ហើយសាគេជេរមកប្រៅមកកាត់បានទេញោមអត់បានទេ
តលរៀនស្វាមញាតញោមតែតែតាមមិនស្រួលនឹងយើងនឹងចិត្តរបស់យើងវាចង់បានអីញាតញោមចង់បានល្អឬក៏អាក្រក់ចិត្តរបស់យើងចង់បានតែល្អប៉ុន្តែជីវិតនឹងវាបានល្អរហូតទេអត់បានទេនេះជាអ្នកប៊ូហើយនឹងក៏នៅតែមានគេជេរនៅតែមានគេរោរឿងចឹងដែរណាញាតញោមចាំបាច់អីតែយើងសូម្បីតែព្រះសម្មាសម្ពុទ្ធក៏នៅតែមានគេជេរដែរចឹងតោះហើយផ្សំចិត្តថាអើបើជួបរឿងល្អចាត់ទុកថាអីញោមចាត់ទុកថាអីចាត់ទុកថាបុណ្យរបស់យើងបើជួបរឿងមិនល្អចាត់ទុកថាអីញោមបាបរបស់យើងតែធ្វើមិនចិត្តតែដោះស្រាយតែបើវាចឹងហើយមែនទេញោមណាកុំស្មុកកុំស្មាញ់ហ្នឹងឥឡូវអាដល់ហើយដល់ពេលអាមួយផលបាបនាំឲ្យជួបរឿងមិនល្អដល់អាពេលមួម៉ៅហ្នឹងអានឹងបាបចាស់ហើយបាបថ្មីញាតិញោមអាមួម៉ៅនឹងបាបចាស់ហើយបាបថ្មីអាបាបចាស់នាំឲ្យយើងទូថាបាត់របស់ទៅគេរើរឿងទៅអីអីចឹងទៅកូនគ្រោះថ្នាក់ដល់អាមួម៉ៅនឹងបាបចាស់ហើយបាបថ្មីអានឹងបាបថ្មីអញ្ចឹង negative បូក negative វាមិនទៅវាឡើង negative ការ៉េញាតិញោមអញ្ចឹងដូចសួរថាព្រះសម្មាសម្ពុទ្ធជៀសផុតអំពីបាបកម្មវិញញាតិញោមជៀសផុតទេបាបបាបកម្មរបស់ព្រះអង្គធ្លាប់ធ្វើមកជៀសផុតទេអត់ជាផុតទេប៉ុន្តែព្រះអង្គមានមួម៉ៅក្តៅក្រហាយនឹងផលនៃបាបកម្មនឹងហ៎អត់ទេព្រះអង្គលះបង់រហូតដល់សកាយតិធិការបកម្មថាព្រះអង្គជាអ្នកទទួលផលបាបកម្មនឹងទៀតថាអឺអានឹងធម្មជាតិចឹងតើដោយតែដើមដូងពេលកើតមកដល់ធំចេញផ្លែដល់ពេលចាស់ទៅមិនយើជ្រុះស្លាប់ងាប់ទៅណាអានឹងធម្មជាតិជីវិតយើងក៏ចឹងដែរកើតមកពេលខ្លះបនឲ្យផលពេលខ្លះបាបឲ្យផលចុងក្រោយមកយើងក៏ជ្រុះទៅណាជ្រេទៅរលត់ចឹងទៅព្រះអង្គអត់មានតែប្រកាន់ខ្លួនផងអត់មានសកាយតិដ្ឋិផងអញ្ចឹងលោកមានសេចក្តីទុក្ខនឹងមានតែសេចក្តីទុក្ខផ្លូវកាយឯងប៉ុន្តែអត់មានសេចក្តីទុក្ខផ្លូវចិត្តដោយសារអីញាតិញោមដោយសារអីដោយសារអត់មានអីអត់មានការប្រកាន់កាន់ហួងហែងខ្លាំងហ្នឹងអនុមោទនាខ្ញុំមានសំណួរអីអត់ណែគុណចាស់នៅក្បែរលោកអាចជួយដោះស្រាយបានណាលោកចាស់មានអីមានធតិការអីតិចណាញោមមានសំណួរអីដែរអត់ទេញោមធ្លាប់ស្ដាប់ច្រើនណាញោមណាហ្នឹងហើយកូនហ្នឹងហើយកុំសួរតារឿងយកបាយដៃកាត់ចាយតាមចេះទេហ្នឹងសួរថាម៉េចសួរថាម៉េចណាយើងមនុស្សយើងម្នាក់មិនត្រូវជឿទៅលើបុណ្យផលហ្នឹងហើយជឿទៅលើបុណ្យផលហើយបុណ្យផលហ្នឹងព្រោះដូចដេចគុណមានដាក់ទីពុទ្ធិកាអញ្ចឹងថារឿងបុណ្យផលវាអាស្រ័យទៅយើងអ្នកធ្វើហ្នឹងហើយហើយដូចខ្មែរយើងជាជំនឿវាមានទាំងតាទូទាំងប្រទេសតែអ្នកខ្លះគេច្រើននិយាយថាគតិគតិគេលើផងគេនិយាយថាបើគេថាយើងជិះម៉ូតូអញ្ចឹងទៅជាបែរទៅហើយអាឡានមកប៉ះភឹងអញ្ចឹងដួលអញ្ចឹងទៅកាច់ប្រកិនថាងមកពីអានឹងបុណ្យផលកម្មវាមិនល្អមិនល្អអញ្ចឹងគ្នាអាយុខ្លីហ្នឹងហើយហ្នឹងអញ្ចឹងទៅហើយប៉ុន្តែខ្ញុំកណាយល់ថាអានឹងមកពីជួនកាលបុគ្គលប្រព្រឹត្តមិនបុគ្គលមិនប្រយ័ត្នអញ្ចឹងហ่ะមកពីយើងមិនប្រយ័ត្នហ្នឹងហើយហើយបើទោះទៅលើបុណ្យផលហ្នឹងហើយ
អាហ្នឹងខ្ញុំកណាយល់ថាម៉េចយល់យល់ហ្នឹងហើយយល់ថាម៉េចហ្នឹងហើយហ្នឹងហើយអូខេចាំដូចថាបេបេគ្នាកើតមកអញ្ចឹងបានតែ6ខែស្លាប់ទៅស្លាប់ទៅដូចគ្នាទៅស្រុកខ្មែរមានឆ្នាំពេទ្យដែរគ្រប់គ្រាន់ដូចយើងនៅស្រុកហើយដល់អញ្ចឹងចាំបនផលគ្នាប៉ុណ្ណឹងហ្នឹងហើយពេទ្យមើលពេទ្យមើលទៀតរស់ទៀតណាអត់យល់ដែរទូកាណាអាអេសំនួរនេះចាក់ដោនហ្នឹងអឺជាអឺបើនិយាយពីជីវិតរបស់យើងវារងឥទ្ធិពលពីកម្មពីរប្រភេទថានិយាយដោយសង្ខេបណាកម្មមួយកម្មចាស់កម្មមួយកម្មថ្មីអឺឧទាហរណ៍ថាកម្មចាស់នាំឲ្យយើងកើតក្នុងជាមួយម៉ែឪដូចថាស្មាតទោសដូចថាអ្នកខ្លះមានបុណ្យតិចទៅកើតក្រលំបាកអញ្ចឹងទៅយើងទៅបន្ទោសម៉ែបន្ទោសឪប៉ុន្មានទេមែនទេញាតិញោមណាអានឹងធ្វើម៉េចយើងមានបនប៉ុណ្ណឹងមកកើតមួយគាត់អ្នកខ្លះកើតក្នុងសត្វតកូលសេដ្ឋីអីចឹងទៅកើតជាមួយពីលក្រេតអីចឹងទៅហើយយើងទៅចំណែនគេបានអត់ហ្នឹងអានឹងមកពីអីញាតិញោមមកពីអីមកពីផលបងហ្នឹងហើយអានឹងកម្មចាស់នាំឲ្យអញ្ចឹងប៉ុន្តែកម្មថ្មីមានជាកម្មអីជាស្ដាយនៅអាថ្មថាកុំថានៅណានៅស្រុកខ្មែរចឹងកុំថានៅណាគេលុបប៉ះពាល់គេអឺកើតមកហ្នឹងម៉ែអើដូចថាសទ្ធិសុកសែអូមានប៉ុណ្ណាអកសលពីរអ្នកបងប្អូនហ្នឹងអាងតាម៉ែអើអត់គិតរៀនសូត្រអត់គិតផឹងផែងមានមិត្តភ័ក្ដិផឹកស៊ីលបែងយូយូយូទៅវាមិនអីទេញាតិញោមម៉ែអើស្លាប់ទៅយូយូទៅចាប់ដីលក់ចាប់ដីលក់ណាចាប់ដីលក់ចាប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 ់យូយូលក់ទាំងផ្ទះទៀតយូយូដល់អស់អាមិត្តភ័ក្ដិផឹកហ្នឹងវាមកទៀតអត់អត់មានណាមកអើតមើលយើងទេយើងទៅធ្វើផ្ទះនៅលើដីខ្លួនឯងវិញប៉ុន្តែដីហ្នឹងខ្ល้ายជាដីអីញាតិញោមដីគេហើយមើលដីគេវិញហ្នឹងញាតិញោមមើលអញ្ចឹងវាសនារបស់ហ្នឹងរបស់អ្នកហ្នឹងអឺដែលបានទៅជាអញ្ចឹងដោយសារកម្មចាស់ឬក៏ដោយសារកម្មថ្មីញាតិញោមកម្មចាស់នាំឲ្យអីញាតិញោមនាំឲ្យនាំមកកើតក្នុងតកោខ្ពងខ្ពួរតែប៉ុន្តែកម្មថ្មីរបស់យើងនាំឲ្យយើងវិនិច្ឆ័យអន្តរាយយល់ទេយល់ទេអញ្ចឹងណាញាតិញោមណាឧទាហរណ៍ក្មេងត្រឹងត្រឹងត្រឹងអាត្មាជិះទៅវត្តម៉ោងយប់ញាតិញោមយប់ម៉ោង8ម៉ោង9យប់អីចឹងត្រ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 ឹងអាត្មាឃើញវាលឿនពេកលើកដៃអើអូនហើយឯងទៅដល់ផ្ទះមានដៃមានជើងគ្រប់ហ៎ចុះពួកវាត្រឹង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 អញ្ចឹងនៅមុខឡានអាកាម៉ាស់អីហ៎ញាតិញោមណាដល់ទៅពេលទៅកង់ឡាននោះហើយឲ្យពួកវាអីឲ្យវាឆាប់ងាប់តែមួយណាអាត្មាតាអើតកងងាយតកងបើគ្នាអញ្ចឹងហើយយើងទៅបតបដាសាអីទៀតណាញាតិញោមអញ្ចឹងយល់បានណាណាអញ្ចឹងកម្មខ្លះវាធ្វើភ្លាមវាឲ្យផលភ្លាមឧទាហរណ៍ថាមិនប្រយ័ត្នអញ្ចឹងកូនសិស្សថ្មមួយឆ្លងខ្នល់ញាតិញោមជីឆ្លងខ្នល់ប្រហែលជា150ម៉ែត្រទេនឹកឃើញអឺមិនដាក់អីញាតិញោមជីម៉ូតូមិនដាក់មួកទេជីមួយបន្តិចហ្នឹងដល់ឡើងទៅកណ្ដាលផ្លូវម៉ាំងព្រុសងើបឡើងងើលេលើលេលើបាត់ចេះបានអត់អីញាតិញោមចេះបានមកវិញអាស្អីដែលនាំឲ្យមានគ្រោះថ្នាក់ហ្នឹងអាស្អីញាតិញោមសេចក្តីប្រោះធ្វើប្រហែលហ្នឹងឯងយល់បានទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងប៉ុន្តែកម្មខ្លះក៏ធ្ងន់ដែរណាជាឧបឃាតកកម្មភេតកម្មចូលមកសម្លាប់ហ្មងដូចថាយើងធ្លាប់សម្លាប់ម៉ែសម្លាប់ឪពីជាតិមុនណាមួយមកស្អាប់មកដល់ហ្នឹងស្មាតទោះអឺ
នៅភួស្រែឬក៏នៅអង្គុយហូបបាយនៅភួស្រែអាកង់ណាអាឡាននេះដាច់កង់តលតតធ្លាប់ជួយធ្លាប់លឺឯងញាតិញោមធ្លាប់លឺម៉ាំងទៅញាតិញោមមើលអានឹងបាបកម្មហ្នឹងញាតិញោមដូចថាបើសិនជាតាមពិតទៅអាយុរបស់យើងនឹងភ្លើងទៀននឹងនៅឯប៉ុណ្ណឹងដោយសារអីដែលធ្វើឲ្យភ្លើងទៀននឹងរលត់ខ្យល់បាបកម្មណាមួយមកខ្លាំងធ្វើឲ្យរលត់បាត់ត្បិតថាទៀននឹងនៅក្មួននៅប្រឆេះក៏ដោយអនុមោទនីមានអីទៀតទេញាតិញោមមានអីទៀតទេអាហើយញាតិញោមហ៎ដូចយូរដែរហើយហ៎អូនៅបាំងស្គូលហ្នឹងហើយចឹងប៉ុណ្ណឹងហ៎ញាតិញោមណោះហ្នឹងហើយអនុមោទនីគាត់ចឹងមានអីមានថាលិខិតអីទេចេះហ្នឹងហើយចឹងសូមប្រម៉ែប្រមោបុណ្យធម្មទានសบายចិត្តបានជួបញាតិញោមហើយជាពិសេសទៅសบายចិត្តឃើញញាតិញោមអឺពង្រៀនក្មេងៗកូនឲ្យបានចេះដឹងពីវប្បធម៌ប្រពៃណីនឹងជារឿងមួយល្អប្រសើរមែនតើហើយសូមលើកទឹកចិត្តឲ្យញាតិញោមបានបន្តចឹងទៅទៀតណាញាតិញោមណាក៏សូមអនុមោទនីយ៉ាងធម្មទេសនានិទ្ធិតារិកាសម្ដែងបន្តទេសនាប្រសន្នមកថាចប់តែប៉ុណ្ណេះឯងអេវ៉ាំងសា